បាទលោកនាងជាទីមេត្រីនៅពេលនេះខ្ញុំបាទសូមជូនលោកអ្នកទស្សនានៅព័ត៌មានសេដ្ឋកិច្ចអន្តរជាតិសំខាន់សំខាន់ប្រចាំថ្ងៃសម្រាប់ថ្ងៃទី30ខែមិថុនាឆ្នាំ2020នេះមេតិការព័ត៌មានសំខាន់ទី1គឺពាក់ព័ន្ធទៅនឹង ចិនបានខាត់បងទឹកប្រាក់3.9ពាន់យេនដុល្លារសហរដ្ឋអាមេរិកក្នុងគ្រោះទឹកជំនន់វីរុសកូវីដ-19បានកាត់ផ្តាច់ទីផ្សារហិរញ្ញវត្ថុនិងសេដ្ឋកិច្ចជាក់ស្តែងនៅជុំវិញពិភពលោកកំណើនសេដ្ឋកិច្ចសកលនឹងធ្លាក់ចុះចំនួន4.9%នៅឆ្នាំ2020នេះបាទលោកនាយកទីមេត្រីនៅពេលនេះខ្ញុំបាទសូមជូនព័ត៌មានពុស្តារតកតងនឹងព័ត៌មានសេដ្ឋកិច្ចជាតិអន្តរជាតិសំខាន់សំខាន់ប្រចាំថ្ងៃបដោសំខាន់តកតងទៅនឹងព័ត៌មានអ
ថ្មីចំនួន 16,985 នាក់ក្នុងរយៈពេលដូចគ្នាឆ្នាំនេះគិតត្រឹមថ្ងៃអង្គារនេះចំនួនមនុស្សដែលសរុបគិតត្រឹមថ្ងៃអង្គារនេះដែរចំនួនមនុស្សដែលបានស្លាប់សរុបដោយសារវីរុសកូវីដ -19 នៅទូទាំងពិភពលោកបានកើនឡើងដល់ចំនួន 57,528 នាក់និងអ្នកឆ្លងវីរុសនេះសរុបបានកើនឡើងរហូតដល់ចំនួន 10,402,906 អ្នកខណៈដែលអ្នកដែលមានជំងឺវីរុសកូវីដ -19 ចំនួន 5,605,387 អ្នកបានជាសះស្បើយពីវីរុសផ្លូវដង្ហើមមួយនេះគិតត្រឹមថ្ងៃអង្គារនេះដដែលនេះដែរសហរដ្ឋអាមេរិកបានមានករណីឆ្លងថ្មីប្រចាំថ្ងៃច្រើនជាងគេគឺចំនួន 44,734 អ្នកដែលនាំឲ្យមនុស្សបានឆ្លងសរុបនៅប្រទេសនេះបានកើនឡើងដល់ចំនួន 2,608,811 អ្នកនិងអ្នកស្លាប់សរុបបានកើនឡើងដល់ 128,783 អ្នកនិងអ្នកដែលបានជាសះស្បើយសរុបមានចំនួន 17,177,177 អ្នកបាទលោកនាងជាទីមេត្រីងាកទៅកាន់ប្រទេសចិនវិញម្ដងប្រទេសចិនបានខាតបង់ទឹកប្រាក់ជាង 3.6000 ដុល្លារសហរដ្ឋអាមេរិកក្នុងគ្រោះទឹកជំនន់ជាងមួយសប្តាហ៍កន្លងមកនេះក្រសួងគ្រប់គ្រងគ្រោះអាសន្នរបស់ប្រទេសចិនបានប៉ាន់ប្រមាណថាគ្រោះទឹកជំនន់ក្នុងរយៈពេលជាងមួយសប្តាហ៍កន្លងមកនេះបានបណ្ដាលឲ្យប្រទេសចិនបានខាតបង់ទឹកប្រាក់ប្រមាណជាង 25.7000 យន់ស្មើនឹងជាង 3.6000 ដុល្លារសហរដ្ឋអាមេរិកដែលនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានស៊ិនហួរស្របពេលជាមួយគ្នានេះដែរចំនួនមនុស្ស78នាក់បានស្លាប់និងបាត់ខ្លួននិងផ្ទះសម្បែងរបស់ប្រជាពលរដ្ឋប្រមាណជាង 8,000 ខ្នងបានខូចខាតស្ទើរតែទាំងស្រុងក្នុងគ្រោះមហន្តរាយទឹកចំនួននេះក្រុមជួយសង្គ្រោះកំពុងតែប្រឹងប្រែងជួយប្រជាពលរដ្ឋដែលរងគ្រោះក្នុងគ្រោះមហន្តរាយធម្មជាតិមួយនេះប្រភពដដែលបានបន្តទៀតថាភ្លៀងជាច្រើនមេបានចាប់ផ្ដើមធ្លាក់ខ្លាំងចាប់តាំងពីថ្ងៃទី20ខែមិថុនាឆ្នាំ2020នេះហើយកាលពីថ្ងៃសៅរ៍និងថ្ងៃអាទិត្យកន្លងមកនេះភ្លៀងចាប់ផ្ដើមធ្លាក់យ៉ាងខ្លាំងជាងកាលពីមុនដែលបណ្ដាលឲ្យខ្លាយទៅជាទឹកជំនន់និងផលប៉ះពាល់ដល់ប្រជាពលរដ្ឋប្រមាណជាង12លាននាក់នៅក្នុងខេត្តយីចាងបាទលោកនាងយើងផ្ដោតសំខាន់មួយទៀតតាក់ទងទៅនឹងវីរុសកូវីដ -19 គឺថាបានកាត់ផ្ដាច់អតិផ្សារហេរញ្ញវត្ថុនិងសេដ្ឋកិច្ចជាក់ស្ដែងនៅជុំវិញពិភពលោកមូលនិធិរូបិយប័ណ្ណអន្តរជាតិហៅកាត់ថា IMF បានប្រមាណថាការឆ្លងរីករាលដាលនៃវីរុសកូវីដ -19 នៅជុំវិញពិភពលោកកំពុងកាន់តែកាត់ផ្ដាច់ទីផ្សារហិរញ្ញវត្ថុនិងសេដ្ឋកិច្ចជាក់ស្ដែងសកលដែលបណ្ដាលឲ្យស្ថានភាពសេដ្ឋកិច្ចនៅក្នុងប្រទេសនានានៅជុំវិញពិភពលោកងាយរងគ្រោះបំផុតដែលនេះបើតាមការចុះផ្សាយរបស់ The Guardian IMF បានលើកឡើងថាការកាត់ផ្ដាច់ជាបន្តបន្ទាប់រវាងទីផ្សារហិរញ្ញវត្ថុនិងសេដ្ឋកិច្ចជាក់ស្ដែងបណ្ដាលឲ្យមានស្ថានភាពរងគ្រោះដែលអាចគំរាមកំហែងដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចព្រោះក្រុមវិនិយោគិនមើលឃើញបញ្ហាប្រឈមកាន់តែធំឡើងនៅឆ្នាំ2020នេះកំណើនសេដ្ឋកិច្ចរបស់ប្រទេសឥណ្ឌានឹងធ្លាក់ចុះ 4.9%
ប្រទេសនិងបណ្ឌិតកម្មភាពសេដ្ឋកិច្ចអាយ៉ាម៉េបានបញ្ជាក់ថាសេដ្ឋកិច្ចរបស់ប្រទេសបារាំងនឹងធ្លាក់ចុះដល់ពីចុចប្រាំភាគរយសេដ្ឋកិច្ចរបស់ប្រទេសសហរដ្ឋអាមេរិកវិញម្ដងនឹងធ្លាក់ចុះ5.8%នៅឆ្នាំ2020នេះដែលទាបជាងការព្យាករណ៍កាលពីមុនក្នុងអត្រា1.9%ដែលនេះបើតាមការចុះផ្សាយរបស់ NAK World Japan IMF បានដឹងថាការធ្លាក់ចុះកំណើនសេដ្ឋកិច្ចសកលនៅឆ្នាំ2020នេះគឺដោយសារតែការឆ្លងរីករាលដាលន